ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាសូមប្រុងប្រយ័ត្នចាប់ពីស្អែកនេះនឹងមានភ្លៀងធ្លាក់រាយប៉ាយលាយឡំខ្យល់កាចផ្គររន្ទះស្ទើរទូទាំងប្រទេសចានៅថ្ងៃទី27ខែកក្កដាឆ្នាំ2021នេះក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងស្តីពីអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី28ខែកក្កដាដល់ថ្ងៃទី3ខែសីហាឲ្យបានដឹងថាប្រទេសកម្ពុជាទទួលឥទ្ធិពលពីជ្រលងប្រព័ន្ធសម្ពាធទាប ITCZ ដែលបានកើតឡើងនិងអូសបន្លាយលើភាគខាងប្រទេសថៃឡាវនិងវៀតណាមជាមួយនឹងខ្យល់មូសុងនិរតីមានល្បឿនមធ្យមចំណែកឯព្យុះទី6ឈ្មោះ Alpha បានឡើងចូលដល់ភាគខាងកើតប្រទេសចិនព្យុះនេះនឹងថមថយឥទ្ធិពលជាវិសម្ពាធទាបនៅថ្ងៃទី28ខែកក្កដាស្អែកនេះស្ថានភាពបែបនេះនឹងធ្វើឲ្យមួយបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី24ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ32អង្សាសេនឹងអាចមានភ្លៀងក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដោយផ្គររន្ទះខ្យល់កន្ត្រាក់លើកលែងតែបណ្ដាខេត្តកំពង់ស្ពឺតាកែវកំពតកណ្ដាលនិងរាជធានីភ្នំពេញដែលអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅមធ្យមដោយសារឥទ្ធិពលខ្យល់ហ្វឿនក្នុងកម្រិតបង្គួរពេលបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបឦសានសីតុណ្ហភាពអបបរមាមានពី23ដល់25អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ដល់31អង្សាសេនិងអាចមានភ្លៀងក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដោយផ្គររន្ទះខ្យល់កន្ត្រាក់3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី23ដល់25អង្សាសេសីតុណ្ហភាពអតិបរមាមានពី28ដល់30អង្សាសេនិងអាចមានភ្លៀងក្នុងកម្រិតពីមធ្យមទៅខ្លាំងនៅលើផ្ទៃសមុទ្រខ្យល់ខ្លាំងភ្លៀងក៏ខ្លាំងធ្វើឲ្យរលកមានកម្ពស់ខ្ពស់អាស្រ័យស្ថានភាពធាតុអាកាសដូចបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មាននិងសូមបន្តប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមានជាពិសេសបណ្ដាខេត្តនៅតំបន់មាត់សមុទ្រនិងលំហូរសមុទ្រចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា